បាទអញ្ញាតនឹងជម្រាបសួរពុកម៉ែបងប្អូនបាទមកថ្មីមួយគ្រឿងទៀតហើយបងប្អូនបាទទើបនឹងកាត់បានរៀបចំរួចបាទប្រភេទ Nissan Frontier បងប្អូនបាទឆ្នាំ01បាទពណ៌សបងប្អូនបាទ V6 ប៉ុង2បងប្អូនអូតូកាប់តាស់បងប្អូនបាទប្រភេទឡានស្អាតតែម្ដងបងប្អូនបាទអញ្ចឹងបងប្អូននៅតាមបណ្ដាខេត្តបងប្អូនចង់ទិញដាច់វាយដូររំលោះបាន25ខេត្តក្រុងបងប្អូនណាបាទបងប្អូនអាចមកមើលឡានមួយគ្រឿងនេះបានបងប្អូនបាទទីតាំងនៅភ្នំពេញបងប្អូនណាបាទ បងប្អូនបាទឡានមួយគ្រឿងនេះលេងរួចជាស្រេចបងប្អូនណាបាទជាមួយនឹងយ៉ាន់បាទសម្បកកង់បាទថ្មី4គ្រាប់ហើយបងប្អូនណាបាទពណ៌សទឹកថ្នាំសាច់ដែកនៅស្អាតហើយបងប្អូនបាទអត់មានពុកអត់មានច្រេះអីទេបាទឈ្នន់ជន់ជើងរួចជាស្រេចហើយបងប្អូនបាទ UV មកជុំតែម្ដងបងប្អូនណាបាទលេងកាងត្រង់កាងអីមកហើយហើយបងប្អូនណាបាទតានីជូនបងប្អូនបាទឡានស្អាតឯកសារគ្រប់បងប្អូនបាទបងប្អូននៅតាមបណ្ដាខេត្តបងប្អូនមកមិនខុសបំណងទេបងប្អូនណាបាទតានីជូនពុកម៉ែបងប្អូនបាទ ប្រភេទឡានស្អាតមួយគ្រឿងនេះបងប្អូនបាទសាច់ដែកទឹកថ្នាំអីបាទនៅស្ងួតស្មើល្អបងប្អូនបាទបងប្អូនមើលខាងក្រោយបងប្អូនបាទស្តុបក្រោយបងប្អូនបាទមើលស្តុបក្រោយបាទអត់មានបែកអត់មានអីទេត្រង់ណាទេបងប្អូនបាទសាច់ជ័រអីនៅខ្មៅក្រឹបតែម្ដងបងប្អូនណាបាទផ្លាកលេខបាទភ្នំពេញ 2AD 84 49បងប្អូនបាទថ្មីបងប្អូនបាទបងប្អូនមើលបាតត្រង់បាទនេះបាតត្រង់បងប្អូនបាទនៅខ្ចីញញតែម្ដងបាទត្រង់បងប្អូនបាទបាទត្រង់នៅខ្ចីបាទ នេះបាទកែងត្រង់បងប្អូនណាបាទកែងត្រង់បាទនៅស្អាតបងប្អូនបាទកែងត្រង់បាទអត់មានប៉ះពីអីទេបងប្អូនណាបាទទឹកថ្នាំនៅសនំសិនបងប្អូនបាទនេះជាងទ្វារអីបាទនៅស្អាតបាទអញ្ចឹងបងប្អូនមើលផ្នែកបាតក្រោមបងប្អូនណាបាទបាតក្រោមបងប្អូនបាទបាតក្រោមអីនៅខ្ចីមែនតើបងប្អូនបាទបាតក្រោមនៅខ្ចីបាទសវកកង់សពួអីនៅថ្មីមែនតើបាទបាទចង់មើលចំហៀងខាងស្ដាំបងប្អូនបាទហៀងខាងស្ដាំបាទមើលបាទកាងត្រង់អីបាទរួចអស់ហើយបងប្អូនណាបាទបងប្អូនមើលយ៉ាន់បាទយ៉ាន់សម្បកកង់កាឡានៅជ្រៅបងប្អូនបាទសាច់ខាត់ស៊ីអីអត់ពុកអត់ច្រេះអីទេបងប្អូនសាច់ត្រង់នៅថ្មីមែនតើបាទឡានមួយគ្រឿងនេះបាទថ្មីហ៎បងប្អូនបាទអញ្ចឹងបងប្អូនមើលខាងក្នុងបាទនេះខាងក្នុងផ្នែកខាងស្ដាំបងប្អូនណាបាទ បងប្អូនមើលជាងទ្វារបងប្អូនណាបាទជាងទ្វារអីបាទអត់មានខូចត្រង់ណាទេបងប្អូនណាបាទសាច់ជ័រអីអត់មានស្រីឆ្លក់អីទេបងប្អូនបាទខាងក្នុងអីស្រោមពូកខ្មៅបាទរលើបរលោងតែម្ដងបាទថ្មីមែនតើបងប្អូនណាបាទបាទទ្វារខាងស្ដាំបងប្អូនបាទផ្នែកខាងមុខបងប្អូនណាបាទបងប្អូនបាទនេះមើលជ័រសិនញ៉ាញ់អីអត់មានខូចអត់មានអីទេបងប្អូនណាបាទអត់មានខូចខាតអីទេបាទនៅស្អាតបាទជាមួយជាងទ្រង់អីអឺអញ្ចឹងទ្វារបាទថ្មីហ៎បងប្អូនបាទខាងក្នុងអីបាទសាច់តាប់ឡូអីបាទអត់ស្លេកស្លោអត់អីទេបងប្អូនណាបាទប្រភេទប៉ុង2បងប្អូននេះប៉ុងបាទមួយញ៉ែ Android រួចបងប្អូនណាបាទនេះប៉ុង2បងប្អូនបាទមើលប្រអប់អីបាទនៅថ្មីមែនតើបាទស្រោមពូកស្រោមអីបាទខ្មៅរលើបរលោងតែម្ដងបងប្អូនណាបាទបាទមើលកង់បាទកង់ខាងមុខបងប្អូនណាបាទនិយាយចំកង់ថ្មី4គ្រាប់តែម្ដងបងប្អូនបាទកាឡានៅជ្រៅបាទសាច់ខាត់ស៊ីមុខបាទសាច់បាតត្រង់បាតអីបាទអត់ពុកច្រេះអីទេបងប្អូនបាទសាច់ខាត់ស៊ីអត់ខ្មៅក្របតែម្ដងបងប្អូនបាទធានាជូនបាទម៉ាស៊ីនប្រអប់លេខគ្រឿងក្រោមអីហាប់ណែនល្អបងប្អូនបាទបាទបងប្អូនមើលផ្នែកម្លុកម៉ាស៊ីនបងប្អូនណាបាទផ្នែកម្លុកម៉ាស៊ីននៅថ្មីទេបងប្អូនបាទម៉ាស៊ីនអត់មានប្រវត្តិរុះអីទេបងបាទប្រអប់លេខជន់ស្ទុះល្អបងប្អូនបាទម៉ាស៊ីនឆេះស្ងាត់បាទមើលកលៀតអអត់មានប្រវត្តិប៉ះពីអីទេបងប្អូនណាបាទអត់មានប្រវត្តិប៉ះពីទេបងប្អូនបាទនេះបាទឆ្វេងស្រាំធ្លាក់បាទកែងអីបាទសាច់ថ្នឹមបាទសេះថ្នឹមបងប្អូនណាបាទអត់មានប្រហើថ្នាំអត់មានអីទេបងប្អូនណាបាទធានាជូនពុកម៉ែបងប្អូនឡានស្អាតបងប្អូនបាទនេះផ្នែកចង្គៀងវិញបងប្អូនបាទចង្គៀងចោះគុជរួចពិលកាងរួចបាទផ្លាកលេខ2អក្សរបងប្អូនណាបាទផ្លាកលេខបាទនេះឆ្វេងស្ដាំបងប្អូនបាទនៅថ្មីមែនតើបងប្អូនបាទបាទកង់ខាងឆ្វេងបងប្អូនណាបាទកង់ខាងឆ្វេងបាទថ្មី4គ្រាប់តែម្ដងបងប្អូនបាទបងប្អូនមើលបាទនៅស្អាតបងប្អូនណាបាទអញ្ចឹងបងប្អូនមើលផ្នែកខាងក្នុងខាងឆ្វេងបងប្អូនណាបាទនេះអញ្ចឹងទ្វារបងប្អូនណាបាទជាងទ្វារអីបាទនៅស្អាតបងប្អូនណាបាទតាប់ឡូអីបាទនៅខ្ចីញញតែម្ដងបងប្អូនបាទតាប់ឡូ បាទស្រោមពូកហើយខាងក្នុងឲ្យបានអូថ្មីហ៎បងប្អូនអើយបាទបាទអញ្ចឹងមុននឹងបញ្ចប់សូមបងប្អូនបាទជួយចុច like ឬក៏ជួយ Subscribe សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗតទៅទៀតបងប្អូនណាបាទសូមអរគុណនិងជម្រាបលាពុកម៉ែបងប្អូនបាទ។